សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងវិលមកសិក្សាអំពីស្រៈផ្សំភាសាអង់គ្លេសផាត10ថ្ងៃមុនយើងបានថ្ងៃបន្តបន្តមុនគឺយើងបានរៀនអំពីផាត1រហូតដល់ផាត2 9ឥឡូវនេះយើងមករៀនស្រៈផ្សំភាសាអង់គ្លេសផាត10 សំឡេងអ៊ីអាសសេដោយស្រៈតទៅនេះគឺមានដូចជា double e កណៈ ep គឺហៅថាអានថា double e EA ក៏ជាសំឡេង E, double E ក៏សំឡេង E, EA ក៏ជាសំឡេង E, ចំណែក IE ក៏ជាសំឡេង E. សំឡេង E សរសេរដោយ double E មានដូចជា នេះ S ហើយនឹង double E នេះគឺសំឡេង E ចុង S ស្មើសរសើរ ចុង A ធ្វើម៉េចទៅ and the C ចុងយើងសូមចាប់ផ្ដើមអានតាមខ្ញុំទាំងអស់គ្នា C C C ប្រែថាឃើញ នេះវិញ 3 3 3 ប្រែថាដើមឈើ នេះវិញ green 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 ប្រែថាពណ៌បៃតង នេះ kin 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 ប្រែថាឆាប់រហ័ស fit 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 ប្រែថាជើង street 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 ផ្លូវថ្នល់ queen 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 ប្រែថាស្ដេចស្ដេចស្រី chic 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 ប្រែថាថ្ពាល់ meat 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 ប្រែថាជួប សំឡេង e ដែលសរសេរដោយ ea មានដូចជា នេះគឺមាន ea នេះក៏ជាសំឡេងស្រី e អញ្ចឹង t គឺ total អញ្ចឹង វាទៅជា t អញ្ចឹង ចាំចាប់ដើមអានតាមខ្ញុំទាំងអស់គ្នា t t t ប្រែថាទឹកតែ eat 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 ប្រែថា c ឬក៏ hope hit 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 ប្រែថាកំដៅ read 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 ប្រែថាអាន speech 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 ប្រែថានិយាយ list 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 ប្រែថាស្លឹកឈើ teach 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 ប្រែថាបង្រៀន please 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 ប្រែថាសូមមេត្តា need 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 ប្រែថាស្អាតបាត meet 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 ប្រែថាសាច់ meatball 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 ប្រែថាប្រហិតប្រហិតមូលមូលដែលយើងធ្លាប់ញ៉ាំ sit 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 កន្លែងអង្គុយ សំឡេង e សរសេរដោយ ie មានដូចជា n នេះ no no ចុងនេះ e នេះ c នេះអាចជាសដែរណា នេះគឺសំឡេងបាក់ទី nis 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 ប្រែថាក្មួយស្រី peace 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 ប្រែថាបន្ទះ believe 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 ប្រែថាជឿ seek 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 ប្រែថាការឡោមព័ទ្ធ seal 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 ប្រែថាកន្ត្រង សម្រាប់ត្រង ប្រហុក ត្រង អី នឹង belief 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 ប្រែថាជំនឿ cheese cheese
cheese prae ta me muay tiet prae tha chawai ba cheese ni prae ta me rư ko chawai cheese tin cheese tin cheese tin prae tha me krom rư ko prathin krom cheese tin Chris prae tha sakdai sok sau